សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទវិលត្រឡប់មកកាន់ឆានែល Mr. Chia Gaming ទៀតហើយថ្ងៃនេះសូមធ្វើការលេងរ៉ែងមិចបាទបាទចុះហើយបានកង1សម្រុកចូលយើងតើណែមិញឃើញមួយនឹងចុះមកជាមួយគ្នាអត់តែមានកំភ្លើទៀតអូនេះចាមិនឈោមើលដាក់ឯងមួតប៉ងប៉ងប៉ងតើណែដេញចុយ2ដេញដេញវៃមួយបានសិនសងសក់បាំងប៉ងជួយបានផ្ទះឆាអឺផ្ទះឆាជាមួយដបងមួយណាឈ្នះអ៊ុយត្រុំក្របទីក្របដាក់នាងរតនាវៃគ្នាសិនមួយស្មារតាដាក់ដាក់អឺបែកក្បាលហើយចង់ខ្លាំងជាមួយដបងវិញបាសអានេះដបងវៃបាសបលអីអត់មានកំភ្លើងសោះអូនេះបានមួយសតកានទៀតដល់ករកកំភ្លើងសិនជិតអស់ឈាមហើយត្រូវមិនក្រាប់មិញឡាយទីចង់ឲ្យវៃធ្វើស៊ីអាផ្ទះឆានេះបានកបោបបោបតែ2តើអូអត់មានស៊ីសោះណែមិញយកផ្ទះឆាវិញក្រិនរងក្រាប់ផ្ទះឆាទឹកបាយតកណៅបាញ់គ្នាសម្បំបាញ់គ្នាដល់កដាក់អូនេះមួយយ៉ាមានកំភ្លើងបាញ់អញរត់ទៅណាពេញបាញ់55ជួយស៊ីច្រើនព្រឹងអូននោះត្រុំក្រាប់ទៀតបាញ់ទៀតឌូអើយកប់ស្រីងាប់មានអីមានព្រួយមានស្នាដាក់ជាមួយសិនស្មានបានអីស៊ីហើយមានស្នារមើលទីចិនវេទនីម្លែវគ្គនេះចុះមកព្រាមគេដេញកំភ្លើង snap no បានរបស់ទៅជួយចិត្តមួយទៀតនោះកំភ្លើងស្អីខ្ញុំហៅទៅសតកាន់ដឹងកំភ្លើងអីបាទកំភ្លើងនោះបាញ់ឈឺពីក្រាប់អីងាប់អីពីផ្សិត1ណាគេធ្វើឲ្យលើដបងបងងាប់តលអាមេសិនពុបជួយបាញ់អត្រូវអ៊ីស្រាអែលចេញចំណុចកំហមហ៎បាញ់អត្រូវមែនបាញ់ពុបញុំ74 73ហ៎នេះ87នៅសងមកក្រាប់ទៀតនេះជួយតលាក់ប្រតលាក់បាទតោះមកស្នេបនេះនេះមិននៅចិត្តអីទេបាញ់ឯងនឹងតក់ហើយក្រាប់តាអាមេចេញមកក្រាប់មកក្រាប់ស៊ីមួយ៉ាបានកំភ្លើងថ្មីអានេះក៏បានស្រួលបន្តិចណែមិញមិញនេះឃើញចុះលើផ្ទះហើយទៅណាទៅណីអត់ឃើញដូចនៅពីលើដបផ្ទះហ្នឹងមិញ MP5ជួយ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 អឺអឺបាញ់បាញ់ត្រូវផ្ទះបុយបុយអឺអឺអើយជិតងាប់ហើយជិតងាប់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 លោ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 បាំងឌឺអ
អូយនេះដាច់ខ្យងញ៉ាំឆៃឈាមបន្តិចដាក់ឈាមសិនអាកំភ្លើងនេះបាញ់ស៊ីពីរគ្រាប់អីដាច់ហើយដាក់ឈាមទៀតបាញ់ដូចមិញដូចមានស្គប់9នោះមានស្គប់អាឈាមអូស៊ីបាន3ហ្នឹងទៅទៀតអូជួយចាត់អាកំភ្លើងនេះមែនទេអូនេះមួយទៀតបាញ់បាញ់បាញ់ចំបាញ់អត់ឈើហ្នឹងអឺអឺចំកណ្ដាលក្បាលអូអាកំភ្លើងនេះបាញ់ឆ្នាំងមែន2ក្រាប់ណាប់2ក្រាប់ណាប់នៅចិត្តត្រូវក្បាលមួយក្រាប់ណាប់អូស្កាបានស្កាស្គប់គុណ4ណាចេះនេះទៅលើប៉មនេះលើប៉មអញ្ចឹងនេះអីយ៉ាអីយ៉ាអឺ4សម្រាប់ចូលបានអាភ្លើងនេះហើយ2គ្រាប់ងាប់2គ្រាប់ងាប់អត់បាច់ភ័យខ្លាចចាញ់ទេរត់ចូលមានមួកអវ៉ាល់3មានអាវក្រោះទៀតទៅបាញ់ឲ្យដល់ក្នុងប៉មហើយឡើងខ្ញុំទៅខ្លាចទីក្រាប់ងាប់អីណែណែនេះជួយមើលអូយជួយរត់ទៅណាដាក់ទាំងទាំងអឺអីស្អី SPS 100មែនផ្លិចមើលឈ្មោះកំភ្លើងខ្ញុំជួយចិត្តលេងអានេះហែងតើបាញ់ជួយក្របហោះក្របហោះកំភ្លើងពួនអានេះចេះនោះជីឡានណែជីឡានវាជីឡាន Monster Track មែនពើកំហំ HP is full តោះជីឡានយើង Ferrari ទៅហើយឃើញនៅលើមិញឯងក្របបាញ់មកចេញពីលើជីដេញគ្នាបណ្ដោយស៊ីបាន5ឃីលនៅសល់9នាក់ទៀតបាទគឺជីឡានមកញ៉ៃអត្តនាបាយអឺ Ferrari បុក Ferrari ហើយចុះបាញ់សតកាន់មួយមួយទៀតត្រូវមួយទៀតណាបាយដាំង2អូអានេះ Spas 12 SPSP 12ពីក្រាប់ងាប់ពីក្រាប់ងាប់កាប់ស្រីហ្មងចុយដូច SMG វិញអានេះ P90មានអស់ឈាមហ្មងបុកគ្នាធ្វើមិនដឹងបុកជួយបុកខំយីយីលោតផងទៀតជួយអាចហើយអឺបើទៅមុខម៉ែមកប្រឹងដាក់លេខដាក់លេខទៅមុខគេជុំមើលទៀតជួយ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 ហីបាញ់អឺឆេះមុនបុកវាតើអឺដល់កប់ស្រីអ៊ីភីកោសាប់បួនសិនអូដុតកប់ស្រីថ្មងញ៉ាក់បុកអត់ទៅមុខទៀត
ឡើងច្រាក់ទៅបើកឡានអត់រួចមនុស្ស2នាក់នៅខាងមុខយើង2នាក់3មានតិចទេ4 11នេះនឹងគៀនអាយ៉ាស៊ីស្អាតអូទីស៊ីនេះមានតាមតាមទេអូស្វាត់ក្ហមទៀតពូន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 បាញ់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 អឺបាញ់ខុសបាញ់ខុសអើយប៉ែមណាបំបីឲ្យបាទអត់មានបតទេមនុស្សសុតត្រុំដៃមីតឃីតអានេះអត់មានបេតដេកមានតែមីតឃីតដាក់ទៅពេញមិនដ ாய் តោះពីរដូចជាពីរអញ្ចឹងស៊ីស៊ីក្រាប់បានក្រាប់ស្ការអាយ៉ាពី40អាកំភ្លើងនេះឆ្ងាញ់ណាស់ឲ្យតែនៅចិត្តបាញ់រះហែងនេះដូចឃើញមិញហែងរ៉ាដាស្កែនទៅឃើញដូចនៅម្ដងនេះហែងនេះអីចេះ4សិន11ណែណែយើបួនបួនបួនសួនចិត្តប្រមទៀតហែងដូចឃើញនឹងប៉មនេះឃើញក្បាលលឹមលឹមនឹងប៉មែនអត់ចេញមកអូននោះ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 អត់ឃើញចេញចំណុចក្ហមអីបាញ់ហ្នឹងនោះសង្ស័យបាំងធុងបាញ់អត់ត្រូវអត់នេះអឺចូលទៅយើងសួនដេញឡើយអត់មានអត់ក្បាលមកទៀតសោះហ្នឹងហើយចេះនេះវ៉ាហ៊ីណាចេះអត់ឃើញមែន What the fuck អត់មានចេញមកវិញសោះអត់ពួនសិនរក្សាប្រៃគង់មិនខ្វះអូនដុតទេជីឡានបដោយនេះ Monster Truck ចូលចូលទៅកន្លែងប៉មនេះបើរត់ទៅអ៊ឹមអុយប្រឹងណាស់ប្រឹងមែនទែនជូនដូចនេះតិចទៀតវាមិនចេញមកងាប់ខ្លួនឯងនៅលើប៉មជូនវិញ IC ឈាមចាណាតរត់បែងងាប់ស្ដោមាន IC ទេអាក្រក់ MP40 សំភៃក្រាប់មុខអាពីលវ៉ាល់3ដោមួយមុខវ៉ាល់3សាល3នាក់ទៀតខ្ញុំតែមិនទេខ្ញុំឲ្យតលេងសពី3នាក់ចេញយឺតឯងយឺជើងមិនដែលស្គាល់ជាតិឈ្នះវាក់រែងម្ដងនេះជួយជួយយំក្រាត់លោតធ្វើឯងណាមួយមួយយើងមួយមួយមានអីស៊ីមានមួកធុងសាំងអត់ហ៊ានស៊ីធុងសាំងឯងគេបាញ់ធុងអូនមួយទៀតអូនអឺណូបានអែលក្រោះលែល3ឯងតែឆាស្គូបញ៉ាស៊ូមកណាទូចស៊ូមកណាទូចទៅទូចទៅនោះសល់អើយមើលទៅបានលេខ1អត់ទេអូ
ខេអូខេអូខេសល់2នាក់ទៀតឯងណែចុះទៅហើយស្គប់គុន4យើវាអាយុណាអូនេះបាញ់បាញ់នេះគេបាញ់មិញងាប់អីតាអូដល់0អត់បានស៊ីផងនោះដល់សំនេះគឺ0ទៅប៉ុណ្ណឹងអាចមកចូលសម្រោចូលអូនេះអំពី40 20ក្រាមណាប់អត់ឯនេះអូនេះវ៉ាអើបាញ់ជួយជួយជួយរត់ទៅណាចេះបាញ់បាញ់បាញ់ណាលោកគាត់លោកលោកអូអត់ទេកណ្ដាលលោកលោកលោកអ៊ីខំមកណាប់អើយស្កាច់លេខ1គេអាអរគុណច្រើនcomplete subscribe like អ្នកមួយផងអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ